បាទសូមគោរពនឹងជំរាបសួរសូមស្វាគមន៍សាជាថ្មីវិលជួបគ្នាសាជាថ្មីទៀតហើយបាទនៃវីដេអូថ្មីដែលធ្វើការឆ្លើយតបនៅសំណួររបស់បងប្អូនដែលគាត់ comment សួរនៅខាងក្រោមវីដេអូដែលឲ្យខ្ញុំជួយបង្រៀនពីបាទដើមខែចុងខែហ្នឹងបាទហើយនឹងដាច់ខែបាទអញ្ចឹងខ្ញុំបានដកស្រង់ពាក្យដែលគាត់សួរនេះហើយបន្ថែមនឹងឆ្នាំទៀតបាទគឺដូចតែគ្នាទេគឺយើងប្រើតែពាក្យនានជំនួសពាក្យខែមកបាទតោះឥឡូវយើងចាប់ផ្ដើមអាននៅមេរៀនរបស់យើងថ្ងៃនេះបាទហើយកុំភ្លេចជួយចុច Subscribe អ្នកមួយផងឬដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានមេរៀនថ្មីដែលខ្ញុំធ្វើការបង្រៀនពាក្យថ្មីជារៀងរាល់ថ្ងៃបាទហើយបើអ្នកទាំងអស់គ្នាមានចម្ងល់អីអាច comment សួរនៅខាងក្រោមវីដេអូបានខ្ញុំនឹងធ្វើការបង្រៀនជូនបាទសូមបញ្ជាក់ឆ្លើយសួរសំណួរបាទសួរសំណួរឲ្យច្បាស់លាស់បាទឲ្យងាយស្រួលយល់និងងាយស្រួលធ្វើការបង្រៀនទៅវិញបាទបើសួរចំនួនលក្ខណៈសរុបយកតែម្ដងគឺខ្ញុំអត់ដឹងថាត្រូវបង្រៀនពីណាទៅណាទេបាទអញ្ចឹងចង់ដឹងពីអីនិយាយយល់ល្អគឺនិយាយពាក្យដែលចង់ដឹង10ពាក្យក៏ដោយ20ពាក្យក៏ដោយមកខ្ញុំនៅបង្រៀនទាំង20ទាំង10ពាក្យហ្នឹងតែម្ដងងាយស្រួលជាងណាបើខ្ញុំបង្រៀនអំពីពាក្យព័ន្ធជាមួយពាក្យចេះមួយអញ្ចឹងខ្ញុំអត់ដឹងថាត្រូវបង្រៀនពីដើមពីណាទៅណាទៅណីទេបាទខ្លាចបង្រៀនទៅគឺអត់ត្រូវនឹងតម្រូវការរបស់បងប្អូនតើឥឡូវយើងចាប់ដើមអាននៅមេរៀនរបស់យើងថ្ងៃនេះ月初ដើមខែ月初ដើមខែបាទ月ចងកណ្ដាលខែពាក់កណ្ដាលខែ月ចងពាក់កណ្ដាលខែ月底ចុងខែបាទហើយគាត់សុំសំណួររបស់គាត់គឺឲ្យបញ្ជាក់ថាពាក្យដាច់ខែបាទបញ្ជាក់ពាក្យដាច់ខែផងអញ្ចឹងគឺដាច់ខែគឺ月底ហ្នឹងហើយបាទយើងមិនបាច់ថានៅពាក្យដាច់ខែមួយទៀតទេគឺនិយាយថា月底គឺចុងខែគឺមានន័យថាដាច់ខែហ្នឹងហើយបាទទីហោ月底ហ្នឹងគឺសំដៅទៅលើថ្ងៃ30ថ្ងៃ29នេះណាបាទអាហ្នឹងគឺដាច់ខែហើយ月底ចុងខែឬដាច់ខែហ្នឹងគឺដូចតែគ្នាទេបាទហើយបន្ថែមពាក្យខ្ញុំបន្ថែមពាក្យនានឲ្យមួយទៀតបាទប្រើដូចគ្នាអញ្ចឹងឈូមានន័យថាដើមខែអញ្ចឹងឈូចងទីឃើញអត់ដើមកណ្ដាលចុងតោះនានឈូដើមឆ្នាំនានឈូដើមឆ្នាំនានចងកណ្ដាលឆ្នាំនានទីបាទនានទីចុងឆ្នាំឃើញអត់ដូចតែគ្នាទេបាទខុសបន្ថែមឲ្យអ្នកនរគ្នាបានយល់ហើយនឹងបានពាក្យច្រើនបន្តិចតែប៉ុណ្ណោះតោះអានភាសាទៀតហើយយកចិត្តទុកដាក់ស្ដាប់នៃការបញ្ចេញសំឡេងបាទស្ដាប់តន់មើលវីដេអូឡើងវិញ月初ដើមខែ月ចងពាក់កណ្ដាលខែ月底ចុងខែនានឈូដើមឆ្នាំនានចងកណ្ដាលឆ្នាំនានទីចុងឆ្នាំបាទអញ្ចឹងវីដេអូរបស់យើងថ្ងៃនេះគឺសូមបញ្ចប់នៅត្រឹមហ្នឹងសិនបាទហើយសង្ឃឹមថាអ្នកបងប្អូនដែលសំណុំពរហ្នឹងនឹងបានឃើញវីដេអូនៃការបង្រៀននៃសំណួររបស់គាត់បាទដោយសារយូរថ្ងៃហើយដែរបាទដូចជា3-4ថ្ងៃហើយទើបតែបានធ្វើនៅថ្ងៃនេះបាទឥឡូវសូមបញ្ចប់វីដេអូនេះត្រឹមនេះសិនបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកនៅវីដេអូថ្មីបន្តទៀតបាទ